ត្រីគេចំនៅក្នុងកញ្ចក់មកបានទៅចូលអូបងលើមកណាត្រីកយោចំនោះហើយត្រីនំណាងត្រីនំលៀបឬក៏គេចិញ្ចឹមត្រីលំអទៀតអញ្ចឹងត្រីហ្នឹងបើចំនឿជំនឿចិនវិជឿច្រើនទីទៅមកត្រីនេះតូចតូចហ្នឹងប្រហែលជាកូនវាទៅតោះយើងនិយាយទៅវាកំសត់គ្នានៅទឹកក្នុងកញ្ចក់អញ្ចឹងមិនដឹងជាហែលទៅណាមើលមិនយល់មើលហែចុះហែឡើងហែឆ្វែលទៅនៅនឹងក្នុងកញ្ចក់ហ្នឹងឯងហើយបើយើងនិយាយអសាមញ្ញទៅថាមនុស្សជាប់គុកជាប់ទោសជាប់ច្បាប់អីចឹងណាហ្នឹងហើយបើយើងនិយាយពីមនុស្សយើងសាមញ្ញណាអ្នកជាប់គុកខ្លួននៅតែមួយកន្លែងដើរបានតែនៅក្នុងបន្ទប់ហ្នឹងបើប្រៀបធៀបទៅនឹងត្រីមួយក្បាលហ្នឹងដូចគ្នាដែរញាតិញោមគាត់បាត់បង់សេរីភាពអាចបាត់បង់មិត្តភក្តិអីចឹងទៀតដូចថាគេយកមកទុកនេះឯងមើលមុខគេកាត់ដល់ញ៉ាំយកមើលមុខគេកាត់ដល់ហើយមើលមុខគ្នាមើលមុខញ៉ាំយកមកដូចជាកំសត់ធម្មតាមនុស្សត្រូវការមិត្តភក្តិត្រូវការទំនាក់ទំនងសម្បីតសັດជីវិតសັດក៏ដូចគ្នាអញ្ចឹងដែរត្រូវការទំនាក់ទំនងត្រូវការមិត្តភក្តិត្រូវការដៃគូដូចមនុស្សយើងអញ្ចឹងដែរប៉ុន្តែយើងយកមកចាំមាននៅក្នុងកញ្ចក់អញ្ចឹងធ្វើបាត់បង់សេរីភាពអានឹងយើងវិភាគរឿងសំសតណាតែពេលត្រាមនុស្សយើងយកគ្នាមកចំនោះគឺដើម្បីលំអគេហាត់ថាលំអភ្នែកអ្នកដាក់អនឡាញគេញៀវចិត្តងាយឯងគេបលេងផ្ទះលេងអីចឹងវាជាគ្រឿងលំអមួយសម្រាប់ញៀវទស្សនាចឹងដែរតែបង្កើតអំពីជីវភាពប្រចាំថ្ងៃរបស់ត្រីហ្នឹងគឺវាបាត់បង់សពគ្រប់យើងវិភាគអស់ណាវាកំសត់អាតូចតូចហ្នឹងមិនដឹងថាកូនវាឬក៏នៅជុំគ្នាមិនដឹងថាកូនវាឬក៏អមត់ស៊ីតែកូនវាហ្នឹង
ប៉ុន្តែកូនវាមានកំហមានតពេញច្រើនពោលាញាតិញោមកន្លែងចុះក៏ទុំប្រចាំណាតាមតាគូណាញាតិញោមដែលមានសត្វចិញ្ចឹមនៅក្នុងផ្ទះចានណាទាំងអស់គ្នា